រឿងអ្នកដំណើរពីរនាក់មានបរិសម្នាក់បាននាំកូនប្រុសរបស់ខ្លួនឡើងទៅលើកំពូលភ្នំដ៏ខ្ពស់មួយកូនប្រុសក៏ឆ្ងល់ក៏សួរអំពីមូលហេតុពុកតើហេតុអ្វីបានពួកយើងត្រូវឡើងលើភ្នំនោះឪពុករបស់គេក៏មិនបានបញ្ជាក់ពីមូលហេតុប្រាប់គេដែរឪពុករបស់គេក៏ប្រាប់គេវិញថាពេលកូនឡើងដល់កូននឹងបានយល់ដោយខ្លួនឯងបន្ទាប់មកអ្នកទាំងពីរក៏បានស្ពាយបង្វិចរុះរាន់ដើរឆ្លងកាត់វាលស្មៅព្រៃបន្លាមាត់ជ្រុះព្រមទាំងប្រទះនៅសត្វចម្លែកជាច្រើនអស់រយៈពេលជាច្រើនថ្ងៃពួកគេក៏បានទៅដល់លើកំពូលភ្នំដោយហត់នឿយពួកគេក៏សម្រាកនៅក្រោមដើមឈើធំមួយដែលមានផ្លែផ្ការយោងរយាកគ្រានោះឪពុកបានសួរសំណួរមួយរីឯកូនប្រុសរបស់គាត់ជាអ្នកឆ្លើយតបតើនៅត្រង់ជើងភ្នំចង្កេះភ្នំនិងកំពូលភ្នំតើមានអ្វីខុសគ្នាខ្លះរីឯកូនក៏បានឆ្លើយប្រាប់ឪពុកវិញថានៅត្រង់ជើងភ្នំមានដានជើងច្រើនរីឯចង្កេះភ្នំមានដានជើងខ្លះហើយនៅត្រង់កំពូលភ្នំក៏មានដានជើងតិចទេឪពុកក៏បាននិយាយប្រាប់កូនវិញថាត្រូវហើយកូនសម្លាញ់មានមនុស្សជាច្រើនចង់ទៅកាន់ទីខ្ពស់តែមានមនុស្សតិចណាស់ដែលព្យាយាមដើរទៅកាន់គោលដៅរបស់ខ្លួនម្យ៉ាងទៀតការឡើងភ្នំជាការលំបាកតែការធ្លាក់ពីលើភ្នំគឺជារឿងងាយពីទាបទៅខ្ពស់ពីខ្ពស់ក្រលំបាកទៅភាពមានបានពីភាពទន់ខ្សោយទៅរុងរឿងនិងពីភាពល្ងងខ្លៅទៅការចេះដឹងក៏យ៉ាងដូច្នោះហេតុនេះពេលដែលឡើងត្រូវតែព្យាយាមឲ្យខ្លាំងតែពេលឡើងរួចត្រូវតែប្រុងប្រយ័ត្នឲ្យមែនតែនមួយទៀតនៅត្រង់ជើងភ្នំកូនមើលឃើញដើមឈើជុំចិត្តនៅត្រង់ចង្កេះភ្នំកូនមើលឃើញភូមិរបស់យើងហើយឬនៅលើកំពូលភ្នំវិញកូនមើលឃើញដល់ជើងមេឃពិតណាស់កូនប្រុសមនុស្សគប្បីមានវិជ្ជានិងគុណធម៌ឲ្យបានខ្ពង់ខ្ពស់ទើបមើលឃើញវែងឆ្ងាយការដាក់ខ្លួនស្វែងរកវិជ្ជាមួយការត្រេះរិះមិនលងនឹងជំនឿប្រេះដាស់2ការគោរពនៅអ្នកប្រាជ្ញ3ការសែបគប់សប្បុរសជន4ការទទួលយកទាំងពាក្យសរសើរនិងពាក្យរិះគន់5ការមិនត្រមុកនិងភាពខ្ជិលច្រអូស6គឺជាការចម្រើននៅវិជ្ជារបស់ខ្លួនទង្វើល្អត្រឹមត្រូវ1សម្ដីល្អត្រឹមត្រូវ2ចិត្តល្អប្រសើរ3និងឧត្តមគតិល្អប្រសើរ4គឺជាការចម្រើននៅគុណធម៌របស់ខ្លួនរីឯកូនក៏បានប្រាប់ឪពុកវិញថាកូនពិតជាអរគុណណាស់លោកពុកពេលនេះកូនបានយល់ហើយអំពីមូលហេតុដែលពុកនាំកូនឡើងមកទីនេះបរោះជាឪពុកឮដូច្នោះលោកក៏សប្បាយចិត្តជាខ្លាំងដែលកូនប្រុសរបស់ខ្លួនយល់នៅការទូលមានរបស់ខ្លួនបន្ទាប់មកអ្នកដំណើរទាំងពីរក៏វិលត្រឡប់មកផ្ទះវិញដោយស្នាមញញឹមសូមអរគុណសម្រាប់ការតាមដានទស្សនាសន្តាប់នៅសាច់រឿង